តើឥឡូវយើងមើលលំហាត់របស់យើងពីរលំហាត់តទៅនឹងការសិក្សាទីតាំងធៀបរវាងអឺក្រាបនិងបន្ទាត់សំណួរហ្នឹងពេលខ្លះគេដាក់អញ្ចេះគេដាក់ថាបញ្ជាក់ទីតាំងរវាងក្រាបនិងបន្ទាត់ឬក៏ពេលខ្លះបន្ទាត់ហ្នឹងជាអាស៊ីមតូតអីចឹងណាគេដាក់សិក្សាទីតាំងធៀបរវាងក្រាបនិងអាស៊ីមតូតត្រេតអាស៊ីមតូតអីចឹងទៅប៉ុន្តែតកតងនឹងការសិក្សាទីតាំងនេះគឺវាដូចតែគ្នាទេអញ្ចឹងដើម្បីសិក្សាទីតាំងហ្នឹងគេចង់បានអីសិក្សាទីតាំងហ្នឹងសិក្សាយ៉ាងម៉េចអឺដើម្បីសិក្សាទីតាំងនេះតាមពិតមុនដល់ដើម្បីសិក្សាទីតាំងយើងត្រូវដឹងថាគេចង់បានអីសិនអាតកតងនឹងការសិក្សាទីតាំងធៀបហ្នឹងអញ្ចឹងបើយើងនិយាយអឺឲ្យងាយគេសិក្សាទីតាំងហ្នឹងព្រោះអនុគមនេះមួយវាមានក្រាបណារវាងក្រាបអនុគមវាមានក្រាបតំណាងវាមួយបន្ទាត់ក៏វាមានក្រាបវាដែររូបបន្ទាត់វានឹងឧទាហរណ៍នេះសេអងសេដឺអីទៅតែនេះជាទូទៅយើងដាក់ D បន្ទាត់ D ចុះក្រាច់ D ណាគេចង់ដឹងថាតើអាក្រាបហ្នឹងហើយនឹងអាបន្ទាត់ D ហ្នឹងអាមួយណានៅលើអាមួយណាមួយណានៅលើមួយណានៅក្រោមឬក៏វាកាត់គ្នាឬក៏វាអត់កាត់ទេបន្ទាត់នៅលើរហូតឬក៏ក្រាបនៅលើរហូតអញ្ចឹងណាបាទអញ្ចឹងដើម្បីចង់ដឹងថាអាណានៅលើនៅក្រោមយើងត្រូវគិតចេះវិញអឺធម្មតាចង់ដឹងលើក្រោមយើងនឹកឃើញដល់រឿងធំតូចវិញធម្មតាបើអាធំអាណាធំវានៅលើយើងនិយាយថាធំនៅលើអាតូចនៅក្រោមចុះអញ្ចឹងដើម្បីដឹងថាពីរហ្នឹងអាមួយណាធំជាងអាមួយណាតូចជាងយើងធ្វើម៉េចអឺជាទូទៅបើសិនជាយើងប្រៀបធៀបចំនួនបើចង់ដឹងថាចំនួនពីរហ្នឹងអាមួយណាធំជាងឬក៏មួយណាតូចជាងយើងធ្វើផលផលដកធ្វើផលសងណាអញ្ចឹងឧបមាថាអាដុំនេះនឹងជាចំនួន A មួយចុះអានេះអាបន្ទាត់នេះជាចំនួន B មួយពីរហ្នឹងយើងអត់ដឹងអាណាធំជាងអាណាទេណាអញ្ចឹងឧបមាថាយើងចង់ដឹងថាតើ A និង B មួយណាធំជាងអញ្ចឹងដើម្បីចង់ដឹងអាណាធំជាងយើងវាដកបើសិនជាយើងយក A ដក B ចាប់ទៅដករួចចេញលទ្ធផលមកធំជាង0អញ្ចឹងយើងដឹងហើយថាប្រកាសជា A នេះធំជាង B ហើយបើ A ធំជាង B វាដកទៅវាចេញវិជ្ជមានអូខេជាក់ស្ដែងឧទាហរណ៍ថាដូច5ចុះពី5ដក2អញ្ចឹងលទ្ធផលវាចេញមកវាស្មើស្មើ3អញ្ចឹង3វាវិជ្ជមានហើយឃើញទេអញ្ចឹងបានន័យថាមុខនេះប្រកាសជាធំជាងហើយប៉ុន្តែផ្ទុយទៅវិញបើសិនជា A ហ្នឹងដក B វាតូចជាង0អញ្ចឹងបានសេចក្តីថាអាខាងមុខនេះវាតូចជាង B ហើយព្រោះវាដក B ទៅវាចេញអវិជ្ជមានឧទាហរណ៍ថាបើយើងយក2ដក5វិញឃើញទេអានេះដូច A អញ្ចឹងណា2ដក5មិនស្មើដក3ដក3ឃើញអវិជ្ជមានអញ្ចឹងតូចជាង0អញ្ចឹងបានសេចក្តីថាអាខាងមុខនេះគឺវាតូចជាងខាងក្រោយហើយអញ្ចឹងណាអញ្ចឹងនៅក្នុងការសិក្សាទីតាំងធៀបនេះបើសិនជាយើងយកវាទៅដកអញ្ចឹងដូចគ្នាបើសិនជាវាដកទៅវាឃើញតូចជាង0មានន័យថាបើយើងយកអាមុខអាហ្នឹងវាអាស្រ័យលើយើងដែរតែជាទូទៅយើងយកក្រាបអឺទៅដកនឹងបន្ទាត់ហើយនេះបន្ទាត់ B ចុះបើយើងដកទៅឃើញតូចជាង0ឃើញតូចជាង0បានន័យថា A នេះវាតូចជាង B ហើយព្រោះ A ដក B តូចជាង0អញ្ចឹងយើងអត់និយាយថាវាតូចជាង B ទេនៅពេលដែលយើងសិក្សាទីតាំងធៀបយើងគ្រាន់តែនិយាយថាក្រាបហ្នឹងអាក្រាបតំណាងអនុគម S ហ្នឹងគឺវានៅក្រោមបើដកទៅតូចជាង0វានៅក្រោមបន្ទាត់វាតូចជាងវានៅក្រោមអញ្ចឹងណាយើងនិយាយចឹងវិញប៉ុន្តែគ្រាន់តែថាវាមិនមែនតូចជាងជាចំនួនមួយមួយវាអាចតូចជាងនៅក្នុងចន្លោះណាមួយដែលយើងកំណត់នៅក្នុងនៅនៅលើដែនកំណត់មួយដែលយើងសិក្សាវាឥឡូវយើងមើលទី1តែម្ដងយើងគ្រាន់តែនិយាយក្បាលផ្ដើមបន្តិចចុះអញ្ចឹងគោលដៅយើងគឺយើងចង់ដឹងអាណាធំជាងអាណាអញ្ចឹងដើម្បីដឹងអាណាធំជាងអាណាគឺយើងយកវាដកគ្នាយកវាដកគ្នាហើយយើងសិក្សាថាតាមពេលលទ្ធផលដែលយើងដកគ្នាហ្នឹងវាធំជាង0ឬក៏វាតូចជាង0អឺបើសិនជាចំនួនវាវាអត់ពិបាកទេវាពេលយើងដកទៅយើងឃើញបើតូចគឺតូចបើធំគឺធំប៉ុន្តែចំពោះអាពួកក្រាបពួកសម័យកាលអញ្ចេះវាមានកន្លែងខ្លះវាធំវាអាស្រ័យទៅលើតម្លៃ x ណាកន្លែងខ្លះវាតូចប៉ុន្តែក៏មានពេលខ្លះវាធំរហូតពេលខ្លះក៏វាតូចរហូតហើយពេលខ្លះក៏វាអាចស្មើ0ដែរអញ្ចឹងបើវាស្មើ0មានន័យថាកន្លែងហ្នឹងវាប្រសពគ្នាវាកាត់គ្នាអីចឹងទៅអញ្ចឹងយើងមើលលំហាត់ពីរហ្នឹងតាមពិតមានលំហាត់មួយដូចយើងឃើញនៅក្នុងរូបអញ្ចឹងមានលំហាត់មួយកាត់លំហាត់មួយអត់កាត់ទេអញ្ចឹងចាំយើងធ្វើដល់ហ្នឹងចាំយើងនិយាយគ្នាតតិចទៀតកន្លែងហ្នឹងឥ ឡូវយើងចាប់ផ្ដើមលំហាត់លំហាត់ទី1លំហាត់ទី1យើងយកទី2ចេញសិនទៅគេដាក់នៅនេះចុះដាក់នៅនេះអត់គ្រាន់ទេមើលទៅនៅខាងក្រោមមួយទៀតបាទខ្ជិលលុបវាតោះឥឡូវយើងមើលទី1អញ្ចឹងយើងយកវាដកយកវាដកគ្នាអញ្ចឹងយើងអាចតាំងអនុគមន៍អីមួយទៅយើងតាំងទំនាក់ទំនង h នៃ x មួយដែលវាកើតចេញពី f នៃ x ដក y d អញ្ចឹងវាស្មើនឹងអីស្មើនឹង x បូក1បូកនឹង2លើ x ដក3ដកនឹងនេះបន្ទាត់យើង y d គឺដាក់វងកញ្ចក់ផងគឺ x បូក1អញ្ចឹងពេលដកទៅគឺអានេះអស់ហើយណាអស់នេះដកទៅអស់ហើយអញ្ចឹងវានៅសល់តែស្មើនឹង2លើ x ដក3អញ្ចឹងបានសេចក្តីថាហ្នឹងគឺជា h នៃ x ហ្នឹងឯងដែលយើងតាំងអញ្ចឹងសំណួរសួរចេះឥឡូវយើងយកវាមកដកហើយយើងសួរថាអាហ្នឹងធំជាង0ឬតូចជាង0អាហ្នឹងខៃមិញថាយកវាដករួចយើងដឹងថាអាហ្នឹងធំជាង0ឬតូចជាង0បើវាធំក្រាបនៅលើបើវាតូចក្រាបនៅក្រោមយើងអត់ទាន់អាចដឹងថាវាធំជាង0ឬតូចជាង0ទេគឺវាអាស្រ័យលើតម្លៃ x នេះមានន័យថាបើសិនជា x ហ្នឹងឥឡូវយើងចំនួនលេខសាបើសិនជា x ហ្នឹង5ឧទាហរណ៍ទេយើងចំនួនលេខទៅវាឃើញ2លើ5ដក3វាសល់2អញ្ចឹងឃើញ1ណែធំជាង0វិជ្ជមានយើងថាអញ្ចឹងធំជាង0ណាអត់ទេសាកយក x ស្មើដក5វិញមើលបើ x ស្មើដក5ដក5ដក3វាមិនចេញដក8ដក8អានេះ2 2លើដក8វាចេញដក1លើ4អវិជ្ជមានមិនបាទតូចជាង0បាទបើយើងសួរថាអញ្ចឹងធ្វើម៉េចទៅធ្វើម៉េចដឹងថាវាធំឬតូចបើចំនួនលេខខ្លះធំចំនួនលេខខ្លះតូចកន្លែងហ្នឹងឯងដែលយើងសិក្សាសញ្ញាអាហ្នឹងយើងសិក្សាវាកន្លែងដូចសិក្សាសញ្ញា derivative អញ្ចឹងណាអញ្ចឹងយើងអត់ទាន់ដឹងថាតម្លៃ x ណាមួយជាក់លាក់ទេវាមានចន្លោះវាមានតម្លៃ x ច្រើនរាប់អត់អស់ទេអញ្ចឹងវាតម្លៃចម្លើយវាដែលត្រង់ណាធំជាង0ត្រង់ណាតូចជាង0គឺវាស្ថិតនៅលើចន្លោះណាមួយអីអញ្ចឹងណាអញ្ចឹងចម្លើយវាមានច្រើនអញ្ចឹងយើងត្រូវរកដើម្បីរកវាគឺយើងសិក្សាសញ្ញាវាអញ្ចឹងនៅកន្លែងយើងសិក្សាសញ្ញានេះបានន័យថាពីរនេះវាវិជ្ជមានហើយអញ្ចឹងសញ្ញារបស់ h នៃ x នេះវាអាចបូកវាអាចដកគឺវាអាស្រ័យតែទៅលើកត្តាខាងក្រោមនេះសោមខាងក្រោមនេះមានន័យថាវាងាប់រស់នៅអាក្រោមហ្នឹងហើយបើក្រោមហ្នឹងវាដកឧទាហរណ៍ថាយើងចំនួន x តិចចេញដកអញ្ចឹងវាប្រកាសជាដកហើយវាអាចបូកវិញទេព្រោះខាងលើនេះវាបូកហើយអញ្ចឹងសញ្ញាវាយើងសិក្សាតែ x ដក3មកបានហើយអញ្ចឹងយើងដាក់យើងឲ្យ x ដក3ស្មើ0ណាស្មើ0អញ្ចឹងយើងទាញរក x មក x ស្មើ3តែយើងត្រូវចាំណាថាលក្ខខណ្ឌរបស់យើងគឺយើងអត់និយាយកន្លែង3ទេអត់និយាយកន្លែង3ទេកន្លែង3នេះយើងដកចោលបាត់ហើយតែយើងយកវាមកសិក្សាកន្លែងនេះអញ្ចឹងត្រង់ហ្នឹងហើយដែលបញ្ជាក់ថាកន្លែងហ្នឹងនៅពេលដែលយើងសិក្សាសញ្ញាកន្លែងហ្នឹងយើងមើលទៅវាហាក់ដូចជារឹសផលដកនេះប៉ុន្តែមិនមែនរឹសទេណាតាមធាតុពិតអាហ្នឹងមិនមែនរឹសទេអាហ្នឹងរឹសដែរតែរឹសនៃភាគបែងនៅអាកសោមហ្នឹងឬភាគបែងមកនេះអញ្ចឹងឬភាគបែងហ្នឹងយើងអត់បានយកមកសិក្សាទេអញ្ចឹងកន្លែងហ្នឹងវាមិនមែនជាចំណុចប្រសពទេច្រឡំកន្លែងហ្នឹងណាកន្លែងហ្នឹងពេលយើងគូសតារាងនេះយើងរត់តែដឹងច្បាស់ហើយនៅពេលដែលយើងគូសកន្លែងហ្នឹងគូសពីរជាន់ដោយសារយើងអត់យកអញ្ចឹងវាមិនអាចជាចំណុចប្រសពទេអឺយើងសិក្សាសញ្ញាមកអញ្ចឹងយើងគូសតារាងសញ្ញាវាតារាងសញ្ញារបស់យើងគឺ x កន្លែងនេះយើងអាចដាក់ h នៃ x ណាព្រោះអាហ្នឹងជាសញ្ញារបស់ h នៃ x នេះយើងដឹងហើយថាតាមពិតយើងសិក្សានេះទេប៉ុន្តែអាហ្នឹងនិង h នៃ x ហ្នឹងគឺវាដូចតែគ្នាព្រោះ h នៃ x ហ្នឹងវាយកសញ្ញាតាមអាហ្នឹងណាអញ្ចឹងយើងយកវាមកដាក់មកអញ្ចឹងអានេះដកអណនបូកអណនហើយកន្លែងនេះ3កន្លែងនេះយើងត្រូវគូសពីរជាន់ណា h នៃ x ក៏អត់កំណត់ដែរដោយសារវានៅភាគបែងឃើញទេព្រោះយើងនិយាយទៅយើងអត់យកហ្មងយើងអត់យកតាំងពីដើមមកនេះយើងគូសវាពីរជាន់កន្លែងហ្នឹងគូសវាពីរជាន់អូខេគូពីរជាន់ចុះយើងដាក់សញ្ញាមិនអញ្ចឹងតនេះយើងសាក់យើងសម័យថាដូចអានឹងរឹសចុះហើយសញ្ញាដែលយើងសិក្សាគឺសញ្ញាទ្វេធា អ្នកទ្វេធាយើងសិក្សាហ្មងកាលណាយើងមានរឹសមួយធំជាងរឹសធំជាងដូចមានតែធំជាងរឹសមានសញ្ញាដូច a a យើងគឺនៅមុខ x គឺបូកអញ្ចឹងធំជាងដូចបូកតូចជាងផ្ទុយដកអញ្ចឹងយើងត្រូវដាក់សញ្ញាបែបនេះដកបូកយើងដាក់ដកបូកប៉ុន្តែគ្រាន់តែអានេះយើងអត់ដាក់0រឹសទេព្រោះអានឹងអត់កំណត់កន្លែងនេះផងវាជំនួស3ទៅវាអត់0ហានៃ x ទេណាដល់ពេលដែលយើងបានសញ្ញាប៉ុណ្ណឹងហើយអញ្ចឹងយើងស្គាល់សញ្ញារបស់ហានៃ x ហើយអញ្ចឹងយើងដឹងហានៃ x ដកហានៃ x បូកនៅពេលណាវាអត់ដូចយើងជំនួសលេខមួយមួយលេងសាកមិនទេអញ្ចឹងយើងមើលមើលប្លោះនេះប្លោះនេះគឺវាវាដកអញ្ចឹងបានន័យថាឲ្យតែ x នៅប្លោះហ្នឹងគឺគឺហានៃ x យើងតូចជាង0យើងជំនួសទៅឃើញតូចជាង0ហើយត្រូវចាំថាហានៃ x ហ្នឹងស្អីគេហានៃ x មិញគឺជាលទ្ធផលនៃផលដករវាង f នៃ x និង y d បន្ទាត់ណាអញ្ចឹងយើងដឹងហើយថាពេលដកទៅវាចេញដកនៅពេលណានេះ f នៃ x ដក y ចេញហានៃ x ហើយហានៃ x ហ្នឹងវាចេញដកចេញដកនៅពេលដែល x នៅចន្លោះនេះយ៉ានេះយើងប្រាប់គេថាហានៃ x ឬក៏ពេលខ្លះយើងមិនបាច់ដាក់ហានៃ x យើងដាក់អានេះយកហ្មងក៏បានដែរជួនកាលយើងអាចភ្លេចយើងថាអឺស្អីហានៃ x ហ្នឹងព្រោះយើងដាក់អានេះយើងចំណាំនេះយើងដាក់ដាក់អានេះបានន័យថាអានេះក្រាប C អានេះយើងអត់មានឈ្មោះក្រាបទេតែយើងអាចនិយាយថាក្រាប C ចុះក្រាប C អានេះបន្ទាត់ D អញ្ចឹងយើងអាចសរសេរញ៉ែចំពោះ x ចំពោះ x របស់នេះយើងយើងមើលប្រឡោះហ្នឹងណាដកអនន្តទៅដល់3អឺ f នៃ x តាមពិតយើងដាក់ h នៃ x ក៏បានដែរព្រោះយើងតាងព្រោះយាយ f នៃ x ដក y d អាហ្នឹងឯងគឺ h នៃ x គឺវាតូចជាង0យើងអត់និយាយថាអាហ្នឹងដកទេដកគឺបានន័យថាតូចជាង0អញ្ចឹងបានសេចក្តីថាអញ្ចេះក្រាបដក d តូចជាង0ឬយើងនិយាយថាក្រាបនេះតូចជាងបន្ទាត់ហើយត្រូវអត់ព្រោះវាដកគ្នាតូចជាង0ឧទាហរណ៍ដូចលេខហ្នឹងឧទាហរណ៍ថាបើ2ដក5អញ្ចឹងចេញមកដក3អញ្ចឹងតូចជាង0ហើយអញ្ចឹងបានន័យថាអានេះតូចអាក្រោយធំអញ្ចឹងអានេះតូចអានេះធំជាងបានវាដកគ្នាទៅវាចេញអវិជ្ជមានតូចជាង0ណាអញ្ចឹងបានន័យថាក្រាបនៅក្រោមបន្ទាត់នោះចំពោះ x របស់ប៉ុណ្នេះទៅប៉ុណ្នេះ n x ដកនេះតូចជាង0នោះក្រាបក្រាប c មានថាក្រាប c ជារូបតំណាងឲ្យអនុគម s នៃ x ចុះស្ថិតនៅស្ថិតនៅក្រោមចុះវាវាវាតូចជាងគេអញ្ចឹងវានៅវានៅក្រោមគេហើយវាដកទៅអវិជ្ជមានណានៅក្រោមនៅក្រោមអឺបន្ទាត់ D អញ្ចឹងទៅនៅក្រោមបន្ទាត់ D បន្ទាត់ D អញ្ចឹងបានន័យថានៅពេលដែលយើងយក x នៅចន្លោះហ្នឹងពីដកអនន្តមកដល់3ហ្នឹងគឺក្រាបនៅខាងក្រោមប៉ុន្តែបើសិនជាបើសិនជាយើងយកពី3ទៅបូកអនន្តវិញអញ្ចឹងយើងឃើញថា h នៃ x យើងគឺវាបូកឬក៏យើងនិយាយថាអឺ f នៃ x ដក y d គឺវិជ្ជមានវិញណាយើងដាក់មកចំពោះចំពោះ x របស់នេះយើងមើលទៅនេះនេះមើលដុំនេះគឺបើប៉ុណ្នេះអញ្ចឹងមានន័យថាយកពី3នេះមកចាឃើញទេ3ទៅបូកអនន្តណាមិនបូកអនន្តទៅ3ទេណាយកពីឆ្វេងទៅស្ដាំយើងត្រូវសរសេរបែបនេះនិយាយទៅដូចយើងដាក់វងកញ្ចក់ឲ្យវិញចេះឃើញទេនេះ3បូកអនន្ត3បូកអនន្តអញ្ចឹងយើងឃើញថា f នៃ x ដក y d របស់យើងគឺវាបូក f នៃ x ដក y d បូកតែយើងអត់ទៅសេបូកនឹងទេបូកគឺបានន័យថាធំជាង0វិជ្ជមានណាវិជ្ជមានអញ្ចឹងបានន័យថាអាមុខនេះធំហើយអាធំដកតូចហ្នឹងបានថាវាធំជាង0ណាឧទាហរណ៍5ដក3បានវាចេញមកមែនចេញ2ធំជាង0នេះណាតោះអាធំនៅមុខធំនៅមុខអឺធំនៅមុខតូចនៅក្រោយធំដកតូចណាយើងនិយាយថាធំដកតូចណានេះញ៉េអញ្ចឹងវាធំជាង0ហើយតែធំដកតូចចេញធំជាង0ហើយនោះនោះអីគេនោះក្រាបអញ្ចឹងក្រាបធំជាងបើក្រាបធំជាងក្រាបនៅលើក្រាប C ស្ថិតនៅលើស្ថិតនៅលើបន្ទាត់ D អញ្ចឹងទីតាំងធៀបគឺមានតែប៉ុណ្្នឹងឯងអត់មានចំណុចប្រសពគ្នាទេ ព្រោះកន្លែង3នេះគឺយើងអត់យកទេឃើញទេអត់យកទេអញ្ចឹងអានេះហើយគឺជាទីតាំងធៀបរបស់វាប៉ុណ្ណឹងលេខមើលលំហាត់ទី2អូលំហាត់ទី2ធ្លាក់ដល់ក្រោមជ្រុលបាទលំហាត់ទី2មិនវិញចាំអឺយើងនឹងមើលរូបនឹងមើលរូបវាអឺឈប់ឈប់ឈប់ឥឡូវអត់អត់ទេមើលរូបសិនមើលរូបសិនឥឡូវមើលរូបភ្ជាប់ជាមួយនឹងអត្ថន័យនៃការសិក្សាទីតាំងធៀបហ្នឹងសិនយើងបើករូបមួយ OK ប្រើកម្មវិធីចុះដើម្បីឲ្យយល់ពីអត្ថន័យវាហើយហ្នឹងគេចង់បានអីដាក់នៅខាងនេះ OK ក្រាបរបស់យើងគឺយើងវាយក្រាបមុនណា x បូក1 x បូក1បូកនឹងពភាគនៃ2ចែកនឹង x ដក3 x ដក3នេះជាក្រាបក្រាបរបស់យើងណាក្រាបរបស់យើងនេះក្រាបក្រហមហើយបន្ទាត់របស់យើងគឺ x បូក1អញ្ចឹងយើងនឹងសង់បន្ទាត់ x បូក1 y ស្មើ x បូក1យើងវាយដាក់ x បូក1ហ្មងក៏វាចេញដែរដាក់ y x បូក1អញ្ចឹងយើងមើលចន្លោះដែលយើងនិយាយមិញយើងថាពីដកអនន្តទៅដល់3ឥឡូវយើងមើលនេះ3នេះណាដើម្បីងាយស្រួលយើងនឹងដាក់ x ស្មើ3ឲ្យយើងមើលបន្ទាត់ចូលមួយកន្លែងហ្នឹងគឺ x ស្មើ3នេះគឺប្រឡោះនេះ x ស្មើ3នេះកន្លែងហ្នឹង x ស្មើ3អាពណ៌បៃតងនេះ x ស្មើ3ឥឡូវយើងមើលវានេះ x ស្មើ3គឺអាបន្ទាត់នេះឃើញទេយើងមើលមើលពីខាងដកអនន្តអញ្ចឹងដកអនន្តនៅខាងនេះណា x ដកអនន្តណា x ដកអនន្តនៅខាងនេះ x ដកអនន្តមកដល់ហ្មងមកដល់អា3ហ្នឹងឯងមើលឃើញថាបន្ទាត់ពណ៌ខៀវបន្ទាត់ពណ៌ខៀវនេះឃើញវានៅលើអាក្រាបក្រហមនេះឯងឃើញវានៅលើក្រហមហ្នឹងឯងពីខាងដកអនន្តមកឃើញទេនេះគេខៀវនៅលើរហូតអត់ខៀវនៅលើរហូតណារហូតមកដល់កន្លែង x ស្មើ x ស្មើ3 x ស្មើ3នេះឃើញអត់គេបន្ទាត់ខៀវហ្នឹងនៅលើអាបន្ទាត់ក្រហមរហូតអត់ឃើញនេះអាខៀវនៅលើអាខៀវនៅនេះក្រហមនៅនេះនឹងក្រោមចេះទេអាខៀវនៅនេះឃើញទេអញ្ចឹងបានន័យថាបន្ទាត់វានៅលើក្រាបឬក៏យើងថាក្រាបនៅក្រោមបន្ទាត់នេះក្រាបនៅក្រោមបន្ទាត់ឃើញទេក្រាបនៅក្រោមបន្ទាត់ D ចាប់ពីដកអនន្តមក3ប៉ុន្តែចាប់ពី3ទៅវិញនេះចាប់ពី3ទៅនេះកន្លែងនេះ3មានន័យថាមួយចំហៀងខាងនេះហានេះឧទាហរណ៍នេះ3ណាខ្លាចមើលរូបអត់ឃើញត្រឹមហ្នឹងអាបន្ទាត់បៃតងឡើងលើហ្នឹងវាខាន់មកត្រឹម3 3មកបូកអនន្តគឺបានន័យថាចេះ3មកខាងនេះរហូត3 3មកបូកអនន្ត3មកខាងហ្នឹងណា OK អញ្ចឹងយើងមើលយើងមើលយើងមើលបដោតលើក្រាបហើយនឹងបន្ទាត់ឯណាក្រាបក្រាបអត់ឃើញនោះក្រាបនឹងលើវិញឃើញអត់អាបន្ទាត់យើងពណ៌ខៀវឥឡូវយើងចាប់ពីត្រឹមនេះយើងខាន់ជ្រុងហ្នឹងចុះយើងឃើញទេក្រាបយើងនៅលើវិញនេះយើងនិយាយថាម៉េចនេះចំពោះ x របស់3ទៅបូកអនន្ត s នៃ x ដក y d ធំជាង0 s នៃ x ក្រាបអញ្ចឹងដកទៅធំជាង0មកនេះក្រាបធំជាងហ่ะនោះក្រាប C ស្ថិតនៅលើបន្ទាត់ D ឃើញទេក្រាបពណ៌ក្រហមនេះនេះរូបក្រាបនេះក្រាបពណ៌ក្រហមក្រាបអានេះបន្ទាត់នេះបន្ទាត់ណាហ្នឹងបន្ទាត់ឃើញក្រាបនៅខាងលើហ៎ក្រាប C ស្ថិតនៅលើបន្ទាត់ D ឃើញនៅលើរហូតនេះជឿនឹងអូសទៅរហូតទៅវានៅលើរហូតគាត់ថានេះវាយើងព្រមចេះទៅវារៀងញាប់មើលឃើញទេអត់កាត់គ្នាណានេះឃើញអញ្ចឹងអត់កាត់គ្នាណាឃើញក្រាបនៅលើរហូតហើយឃើញទេនេះឃើញទូអញ្ចឹងឯងបើសិនជាយើងអូសអូសថាអូយឆ្ងាយទៅមើលវាកាត់គ្នាអត់អត់កាត់ទេនៅតែក្រាបនៅលើអញ្ចឹងរហូតដល់អាណន់នឹងអាណន់នៅណាទេបាទនេះចាំមើលបរិចវាទៅបរិចទៅឃើញទេមិនតែក្រហមហ្នឹងក្រាបនៅលើបន្ទាត់ដែរអញ្ចឹងគេចង់បានន័យអញ្ចឹងកន្លែងហ្នឹង OK អញ្ចឹងយើងបិទវិញហ្នឹងសម្រាប់លំហាត់ទី1ឥឡូវយើងមើលលំហាត់ទី2លំហាត់ទី2នេះអញ្ចឹងដូចមិញហ្នឹងអត់និយាយច្រើនទៀតទេយើងយកវាដកគ្នាមកយើងមើល f នៃ x អានេះខ្ជិលតាងហ្មងណាដកដកយកហ្មង f នៃ x ដក y d ស្មើអីស្មើនឹង x បូក3បូក x បូក2លើ x ការ៉េបូក1ដកនឹងដាក់វងកញ្ចក់ x បូក3អានេះអស់បាត់ហើយឃើញទេអញ្ចឹងយើងនឹងសល់អីគេ យើងនៅសល់តែ x បូក2លើ x ការ៉េបូក1ចឹងបានន័យថា f នៃ x ដក y d នេះគឺវាស្មើប៉ុណ្ណឹងអញ្ចឹងសំណួរសុន្យាអាហ្នឹងធំជាង0ឬតូចជាង0អត់ដឹងទេអត់ទៀងទេបើ x នេះ5បូកអានេះបូកដែរណាអានេះនេះដឹងតែបូកហើយអានេះយើងចាំប្រាប់គេទៀតអានេះវិជ្ជមានជានិច្ច x ស្មើប៉ុន្មានក៏នៅតែវិជ្ជមានដែរអត់អាចអវិជ្ជមានទេប៉ុន្តែសំខាន់នៅលើនេះអាលើនេះវាវាអាស្រ័យទៅលើបើលើវា5 5បូក2 7អាក្រោមអាក្រោមនឹងតបូកមិនដឹងបូកប្រហែលទេជំនួសលេខទៅដឹងតបូកអឺប៉ុន្តែបើប្រយ័ត្នតានេះដក x នេះដក5ឧទាហរណ៍អញ្ចឹងអាលើវាមិនចេញដក3អាក្រោមនៅតែបូកមិនអញ្ចឹងដោយសារនេះមានស្វ័យគុណ2ដក5លើជាការ៉េមកមិនបាត់មិនបាត់ដកខ្ញុំឃើញ25បាត់ណា25បូក1 26បានឃើញវិជ្ជមានទេអញ្ចឹងអាក្រោមនេះបូកជានិច្ចអញ្ចឹងបើបូកជានិច្ចមិនបាច់យកវាមកញ៉ៃញ៉ៃទេយើងប្រាប់គេថា x ការ៉េបូក1ធំជាង0គ្រប់តម្លៃ x ណាគ្រប់តម្លៃ x របស់ r អញ្ចឹងអាផលដកនេះគឺវាយកសញ្ញាតាមមានន័យថា f នៃ x ដក y d នេះមានសញ្ញាដូចមានសញ្ញាដូចភាគយករបស់វាដូច x បូក2អញ្ចឹងកន្លែងដូច x បូក2នេះគឺនៅភាគយកវាខុសពីមុននៅភាគបែកណានៅភាគយកវាមានកន្លែងមួយកន្លែងរឹសវាមានរឹសណាព្រោះនៅពេលដែលភាគយកស្មើ0គឺកសោមនេះស្មើ0ហើយព្រោះនេះធំជាង0ណាបាទពេលនេះ0ចែកនឹងលេខទៅឃើញឃើញ0ហើយអញ្ចឹងវាមានចំណុចប្រសពកន្លែងហ្នឹងអញ្ចឹងយើងឲ្យ x បូក2ហ្នឹងស្មើ0មកចឹងបើវាយកសញ្ញាដូចអីយើងឲ្យអាសញ្ញានោះអាកសោមដែលមានសញ្ញានោះស្មើ0ទៅដើម្បីសិក្សាសញ្ញាអញ្ចឹងអានេះនាំឲ្យយើងបាន x ស្មើនឹងដក2អញ្ចឹងយើងគូសតារាងសញ្ញាកន្លែងហ្នឹងណាOK គូសតារាងសញ្ញាវាមកតារាងសញ្ញាយើងគឺសញ្ញារបស់ f នៃ x ដក y កន្លែងនេះយើងគួរតែដាក់វាចេះសិនពេលយើងគូសមកវាគ្រាន់ណានេះឃើញទេគូសមកគ្រាន់ចេះអានេះ x ដកអណនបូកអណនកន្លែងនេះគឺអត់មានកន្លែងមិនកំណត់ទេមិញគេឲ្យទេហើយរឹសរបស់យើងគឺដក2អញ្ចឹងកន្លែងនេះអត់គូសពីរជាន់ទេណាព្រោះអានេះមិនមែនរឹសនៃភាគបែងទេអានេះរឹសនៃភាគយករឹសនៃភាគយកយើងយកមកសិក្សាអញ្ចឹងកន្លែងនេះយើងដាក់0ឃើញអត់0ណាកន្លែងហ្នឹងខុសពីមុនមើលកន្លែងនេះច្បាស់បាទឥឡូវសញ្ញាយើងដាក់មិនដូចតែមិញអញ្ចឹងធំជាងដូចតូចជាងផ្ទុយនេះ a យើងគឺ1 a យើងគឺបូកមុខ x a មើលមុខ x កន្លែងហ្នឹងណាអញ្ចឹងធំជាងដូចដូចគឺបូកដាក់បូកមកធំជាងដូចតូចជាងផ្ទុយផ្ទុយដកអញ្ចឹងបានសញ្ញាបាត់ទេអាម្ដុំនេះដកហើយអាម្ដុំនេះបូកយកមកចន្លោះហ្នឹងប្រាប់គេមកប្រាប់គេថាម៉េចចំពោះ x ចំពោះ x របស់នេះអញ្ចឹងឃើញអត់ដកអណន្តដល់ដក2អត់មានសេដក2ទៅដកអណន្តទេណាដកអណន្តក្បៀស1ដល់ដក2ដកអណន្តក្បៀស1ដល់ដក2យើងឃើញថាផលដក s នៃ x ដក y d របស់យើងគឺដកតូចជាង0នោះនោះអីគេមានន័យថាក្រាបតូចជាងហើយព្រោះយើងយកក្រាបដកនេះក្រាបក្រាបដកបន្ទាត់នៅក្រាប C នៅក្រោមស្ថិតនៅអញ្ចឹងយើងប្រើពាក្យខ្លួនឯងនៅក្រោមបន្ទាត់ D ណានេះសេកាត់តិចនៅក្រោម D ណាក្រោមបន្ទាត់ D អញ្ចឹងទៅព្រោះវាដកយកក្រាបដកបន្ទាត់ចេញអវិជ្ជមានបានន័យថាក្រាបតូចក្រាបតូចក្រាបនៅក្រោមហើយអើមួយទៀតចំពោះចំពោះអីគេចំពោះ x របស់ណែអាចចេញបូកប្រឡោះនេះមានន័យថា2.1 2ដក2បាទដក2ទៅដល់បូកអនន្តបើកមុខចោដក2ទៅដល់បូកអនន្តយើងឃើញថាផលដកអានេះនេះផលដកអានេះ s នៃ x ដក y d គឺវាមានសញ្ញាបូកគឺបានសេចក្តីថាធំជាង0អញ្ចឹងក្រាបធំជាងហើយបានវាដកទៅចេញវិជ្ជមាននោះក្រាប c ក្រាប c នៅនៅលើវិញនៅលើ d លើបន្ទាត់ d អញ្ចឹងថែមពាក្យហ្នឹងណាហើយកន្លែងនេះវាពិសេសជាងអាមុនបន្តិចគឺវាមានចំណុចប្រសពនេះវាមាន0ណាមានរឹសនៅភាគយកអ ចឹងបើករណីមានរឹសនៅភាគយករឹសនៅភាគយកមិនមែនភាគបែងទេណាអាមុនភាគបែងណានេះអាមុនភាគបែងនេះភាគបែងអត់យកទេឃើញទេភាគយកយកមកសិក្សាភាគយកនេះនៅភាគយកភាគយកខាងលើអញ្ចឹងប្រាប់គេទៀតចំពោះ x ស្មើចំពោះ x ស្មើដក2យើងឃើញថាផលដកហ្នឹងស្មើ0 s នៃ x ដក y d នេះគឺវាស្មើ0ស្មើ0បានន័យថាពីរអ្នកហ្នឹងស្មើគ្នាពីរអ្នកហ្នឹងស្មើគ្នាស្មើគ្នាកន្លែងហ្នឹងមានន័យថាម៉េចស្មើគ្នាកន្លែងហ្នឹងគឺបានន័យថាក្រាបនិងបន្ទាត់ហ្នឹងវាកាត់គ្នាឧទាហរណ៍ថាបាទនេះនឹងលើអានេះនឹងក្រោមអញ្ចឹងអាលើនេះវាធំឃើញទេអាក្រោមនេះវាច្បាស់ជាតូចប៉ុន្តែបើវាស្មើគ្នាមានន័យថាម៉េចបានន័យថាអានេះនៅតំណឹងអាមួយទៀតក៏វានៅតំណឹងដែរអញ្ចឹងមានន័យថាវាប្រសពគ្នាឧទាហរណ៍ញ៉ែមើលឧទាហរណ៍បន្ទាត់2ចេះកន្លែងនេះអានេះធំណាធំវានៅលើយើងមើលអានេះអានៅកន្លែងនេះអានេះតូចអញ្ចឹងវានៅក្រោមឃើញទេដល់ពេលអានេះមកដល់នេះវិញវាធំវិញហើយអានេះចុះមកដល់ក្រោមវាតូចវិញឃើញទេវាតូចវានៅក្រោមប៉ុន្តែនៅពេលវានៅធានាទាំងអស់គ្នាមានន័យថាម៉េចវាស្មើគ្នាវាស្មើគ្នាកន្លែងហ្នឹងស្មើគ្នាមានន័យវាប្រសពគ្នាឃើញអត់វាកាត់គ្នាប្រសពគ្នាស្មើ0នោះយ៉ានោះក្រាបសេប្រសពប្រសពបន្ទាត់បន្ទាត់ D ដែលដែលមាន o ដល់ n ឬក៏ដែល f នៃដក2ស្មើ f នៃដក2ហ្នឹងគឺ o ដល់ n និយាយចេះហ្មងមាន o ដល់ n o ដល់ n ចុះយើងថាចុះអាប់ស៊ីហ៎អាប់ស៊ីគឺអាហ្នឹងហើយអាប់ស៊ីគឺ x ស្មើដក2ហ្នឹងហើយ o ដល់ n វាគឺអីគេ y ណា y គឺ f ឬក៏ y ហ្មងអញ្ចឹងយើងយក x ហ្នឹងទៅជំនួសទៅហៅ y ឃើញហើយដែល y នៃ d y នៃ d នេះគឺយើងជំនួសដក2ចូលណាជំនួសចូលបន្ទាត់មកងាយជាងមិនជំនួសចូលក្រាបទេនេះព្រោះបន្ទាត់វាខ្លីបន្ទាត់វាខ្លីយកអា x មិញហ្នឹងអា x ស្មើដក2ហ្នឹងជំនួសមកនេះដក2បូក3ឃើញ1យើងថាចុះបើខ្ញុំយកមកជំនួសក្នុងនេះបានអត់បានឃើញដូចគ្នាបើយើងយក x ស្មើដក2ហ្នឹងមកជំនួសក្នុងនេះក៏ឃើញដក1ដែរច្រឡំឃើញដក1ឃើញ1 x ស្មើដក2យកមកជំនួសឃើញ1ដែរព្រោះអីព្រោះពេលយើងជំនួសដក2អាដុំនេះវាត្រូវអស់អាលាយតិចអស់ហើយនេះឃើញទេព្រោះអាលើនេះ0ហ៎មកយើងរងមិញអាហ្នឹងរឹសហ៎អញ្ចឹងបើអាហ្នឹង0មកដែរអានេះអស់បាត់ហើយអញ្ចឹងវាមិនដូចតានេះដូចគ្នាដូចអញ្ចឹងយើងជំនួសអានេះហ្មងទៅមិនលឿនជាងនៅជំនួសអានេះឲ្យឃើញ0នេះទៀតជំនួសនេះមកអញ្ចឹងយក x ស្មើដក2មកជំនួសមកឃើញ y ហើយណាឃើញ y មកអញ្ចឹងដាក់ដក2ចូលទៅវាស្មើនឹង1អញ្ចឹងបានន័យថា y នៃដក2គឺស្មើតាមពិតគឺស្មើដក2បូក3ដក2បូក3ស្មើនឹង1ណាស្មើ1បើយើងនិយាយស្រួលស្រាប់ចំណុចប្រសពវាគឺយើងថាចំណុច m ចុះគឺដក2ដក2 1អាហ្នឹងហើយជាចំណុចប្រសពវានេះកន្លែងហ្នឹងតែយើងមិនបាច់សេទាំងទៀតក៏បានយើងគ្រាន់ប្រាប់ថាវាប្រសពត្រង់អាប់ស៊ីស្មើដក2ដែលមាន o ដល់ n y ស្មើ1បាទអញ្ចឹងអានេះគឺជាទីតាំងធៀបរបស់វាមានចំណុចប្រសពមានកន្លែងវានៅលើមានកន្លែងវានៅក្រោមឥឡូវយើងមើលរូបក្រាបរបស់វាចំណាំមិញនេះហើយយើងគូសក្រាបមួយទៀតនេះអានេះយើងលុបចោលវិញណាអានេះអាចាស់មិញមើលx បូក3 x បូកនេះ x បូក3បូកនឹងx បូក2 x បូក2លើ x ការ៉េបូក1ណាបាទបាត់ហូបក្រាបតាបាត់ហើយជប់នេះនេះដោយសារបរិវានេះនេះនេះក្រាបយើងចេញហើយរៀងមើលទៅបាទនេះរៀងចេះណារៀងប្លែកតិចនេះ ក្រាបរបស់យើងពណ៌ស្វាយបន្ទាត់របស់យើងនេះនេះបន្ទាត់នេះខាងក្រាបនេះពណ៌ស្វាយនេះខាងលើនេះនេះអញ្ចឹងឥឡូវយើងដល់វគ្គបន្ទាត់ x បូក3បន្ទាត់យើង x បូក3វាយមក x បូក3បាច់បាយ y ក៏បានដែរព្រោះអាហ្នឹងគឺវិញយើងដាក់ x បូក3អញ្ចឹងគឺវាចាប់អាហ្នឹង y ហើយ y ស្មើ x បូក3ហើយបន្ទាត់យើងពណ៌ខ្មៅឥឡូវយើងចាប់ផ្ដើមមើលកន្លែងទី1ពីដកអណនមកណែដកអណនពីខាងនេះពីខាងហ្នឹងមកដល់មកដល់អឺ x ស្មើដក2ណាពីដកអណនមកដល់ដក2អញ្ចឹងដើម្បីងាយស្រួលមើលដក2យើងនឹងទៅសេបន្ទាត់ x ស្មើដក2មួយទៀតដើម្បីយើងស្រួលមើលនេះបន្ទាត់ក្រហមអញ្ចឹងបានន័យថាពីដកអណនមកដល់ដក2នេះគឺចំហៀងនេះឃើញអត់ខាងហ្នឹងណានេះពីខាងនេះពីខាងនេះអានេះដកអណននេះដក30ដក35យូរយូរទៅដល់ដកអណនឡើងរហូតមកដល់បន្ទាត់ក្រហមមិញគឺ x ស្មើដក2បន្ទាត់ក្រហមនេះគឺ x ស្មើដក2នេះឃើញអត់ចំកន្លែងដក2 OK អញ្ចឹងយើងនិយាយមិញថាប្រឡោះហ្នឹងនេះពីដកអណនដល់ដក2 s នៃ x ដក y មិញតូចជាង0អញ្ចឹងបានន័យថាក្រាបនៅក្រោមយើងមើលក្រាបនៅក្រោមអត់នេះឃើញអត់ឃើញអាពណ៌ស្វាយអាពណ៌ស្វាយក្រាបនេះអាពណ៌ស្វាយក្រាបឃើញវានៅក្រោមរហូតអត់នេះឃើញទេយើងទាញមកនៅក្រោមរហូតអញ្ចឹងអាហ្នឹងគឺប្រឡោះហ្នឹងគឺក្រាបនៅក្រោមហើយប៉ុន្តែនៅពេលដែល x ចាប់ពី2ទៅអឺចាប់ពីដក2ទៅចាប់ពីដក2ទៅនេះចាប់ពីដក2ទៅ s នៃ x ដក y d គឺធំជាង0បានន័យថាក្រាបនៅលើវិញអាពណ៌ស្វាយអាពណ៌ស្វាយនេះពណ៌ស្វាយគឺក្រាបនៅលើវិញមែនអត់នេះបន្ទាត់ក្រហមកន្លែងពី2ទៅ2ទៅមានន័យចេះនេះតាំ2ទៅចាប់ពីហ្នឹងទៅវាទៅមុខចេះរហូតនេះមកមុខចេះរហូតណា OK ឥឡូវយើងយើងមើលចាប់ពីហ្នឹងទៅឃើញទេឃើញអាពណ៌ស្វាយនៅលើវិញហ៎នេះឃើញក្រាបនៅលើហ៎បន្ទាត់នៅក្រោមនេះបន្ទាត់នេះបន្ទាត់នៅក្រោមវិញពណ៌ស្វាយនៅលើឃើញអត់ចឹងទៅរហូតអត់មានរឿងអាពណ៌ស្វាយហ្នឹងមកនៅក្រោមវិញទេចាប់ពីដក2ទៅគឺវានៅលើរហូតហើយប៉ុន្តែបើចាប់ពីដកអណនមកចាប់ពីដកអណនដល់ដក2គឺអាពណ៌ស្វាយគឺត្រូវនៅក្រោមព្រោះដកទៅតូចជាង0អញ្ចឹងណាក្រាបនៅក្រោមនេះមើលមិញណាឃើញទេនេះដក2មកក្រោយអានេះអានេះដក2ថងហ្នឹងដក2នេះដក2ដក2មកក្រោយមានន័យថាក្រាបនៅក្រោមវិញប៉ុន្តែបើដក2ឡើងទៅក្រាបនៅលើវិញប៉ុន្តែនៅចំណុចចុងក្រោយយើងនិយាយមិញនៅពេលដែល x ស្មើដក2តែម្ដងគឺវាដកគ្នាទៅស្មើ0អត់មានធំជាង0ឬក៏តូចជាង0នេះគឺស្មើ0អញ្ចឹងបានន័យថាវាប្រសពគ្នាឬក៏វាកាត់គ្នាឃើញទេនេះកាត់គ្នាមែនទេនេះឃើញអត់ឃើញអាពណ៌ពណ៌ស្វាយហើយនឹងអឺពណ៌ខ្មៅនឹងវាប្រសពគ្នាកន្លែងនេះឃើញទេប្រសពថងណាឃើញចំណុចអានេះដក2 1នេះឃើញអត់ x ស្មើដក2 y ស្មើ1ដែលយើងសរសេរមិញហ៎យើងសរសេរថាប្រសពកន្លែង m abscisse ស្មើដក2 ordonnée y គឺស្មើ1នេះឃើញអត់2 1នឹងឯងឃើញវាប្រសពគ្នាចាហ្នឹងមានចំណុចប្រសពអាហ្នឹងហើយជាទីតាំងធៀបរវាងបន្ទាត់និងក្រាបអញ្ចឹងមានតែប៉ុណ្្នឹងទេកន្លែងហ្នឹងណា